សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិមត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គមយុទ្ធទាំងគ្នាមកស្គាល់ព្រះរាជបុត្រាច្បងបំផុតនៃអង្គសម្ដេចឪដែលប្រជារាស្ត្រខ្មែរកម្របានដឹងមុនថ្មីៗកន្លងទៅនេះទំព័រ Facebook Page Royal Du Cambodge បានបង្ហោះព្រះឆាយាល័ក្ខណ៍នៃខ្សែរាជវង្សមួយអង្គដែលប្រជានុរាស្ត្រខ្មែរស្ទើរមួយនគរមិនធ្លាប់បានឃើញនិងស្គាល់ពីមុនមកឡើយបតាមទៅពួរ Facebook Page Royal Du ចា Royal Du Cambodge បានបង្ហាញថាខ្សែរាជវង្សអង្គនេះមានព្រះនាមសម្ដេចព្រះបរមរាមានរោដមយុវនាថដែលទ្រង់គឺជាព្រះរាជបុត្រាច្បងបំផុតនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោដមសីហនុព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតជាមួយនឹងព្រះអង្គម្ចាស់ក្សត្រីស៊ីសវត្តពង្សសានមូនីនិងជាព្រះរាមបង្កើតមេដាទីតីនៃព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតសម្ដេចព្រះបរមរាមានរោត្តមយុវនាថជាព្រះបុត្រាមួយអង្គដែលបានរស់នៅក្នុងភាពស្ងាត់កំបាំងស្ទើរតែពុំមានអ្នកណាដឹងឡើយថាទ្រង់គឺជាព្រះរាជបុត្រានៃព្រះបាទសម្ដេចនរោត្តមសីហនុព្រោះទ្រង់មិនសូវបង្ហាញព្រះភ័ក្រក្នុងព្រះរាជពិធីនានានៃព្រះបរមរាជវាំងក៏ដូចជាមិនសូវមានព្រះសកម្មភាពអ្វីទាំងអស់សម្ដេចព្រះបរមរាមានរោដមយុវនាថទ្រង់ប្រសូតនៅថ្ងៃទី17ខែតុលាឆ្នាំ1943នាព្រះមហាប្រាសាទខេមរិននៃព្រះបរមរាជវាំងក្រុងចតុមុខមង្គលសម្ដេចព្រះបរមរាមាមានព្រះរាជបុត្រាបុត្រីចំនួន6អង្គដោយទី1នាយអង្គម្ចាស់នរោត្តមឈវ័នរៀងសីទី2នាយអង្គម្ចាស់ក្សត្រីនរោត្តមយុវធុរយៈទី3នាយអង្គម្ចាស់នរោត្តមវជិរាវុធទី4នាយអង្គម្ចាស់នរោត្តមវជរិន្ទ្រៈទី5នាយអង្គម្ចាស់ក្សត្រីនរោត្តមភខេណាទី6នាយអង្គម្ចាស់ក្សត្រីនរោត្តមយុវទេវីគួរឲ្យដឹងដែរថានៅឆ្នាំ1993សម្ដេចព្រះបរមរាមានរោត្តមយុវនាថបានទទួលគោរមងារពីសម្ដេចនរោត្តមសីហនុជាសម្ដេចក្រមហ្លួងនរោត្តមយុវនាថឆ្នាំ2004ទទួលបានគោរមងារពីសម្ដេចនរោត្តមសីហនុជាសម្ដេចព្រះបរមរាមានរោត្តមយុវនាថហើយបច្ចុប្បន្នបើតាមប្រភពមួយថាព្រះអង្គបានគង់នៅសហរដ្ឋអាមេរិកដោយស្ងប់ស្ងាត់បំផុតពីកម្ពុជាចានគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាមកស្គាល់ព្រះរាជបុត្រាច្បងបំផុតនៃសម្ចានៃអង្គសម្ដេចឪដែលប្រជារាស្ត្រខ្មែរកម្របានដឹងមុនចានាងខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា